ลักษณะ8อย่างระบบบกุลประกอบด้วยคุณธรรมบกุลคล้ายจะเชียงสร้างสังโดยการสร้างสังคล้ายจะเนี่ยเลี้ยงเพลงโดยการเลี้ยงเพลงคล้ายจะบกุลมีหยุดติดทอโดยสาการประกันยกในตรงเวรหยุดติดทอคล้ายจะเนี่ยคลาหันโดยสาเพียบคลาหันอย่างนามิ้งบกุลประกอบด้วยคุณธรรมจำบัตรการในการประกันยกในตรงเวรประกอบด้วยคุณธรรมตาคุณธรรมคือเชียวไว้คุณธรรมมันแม่นเชียอารมณ์ហើយក៏មិនមែនជាសមត្ថភាពដូច្នេះតើគុណធម៌គឺជាអ្វីយោងតាមវចនានុក្រមរបស់សម្ដេចព្រះសង្ឃរាជជួនណាតគុណធម៌គឺជាធម៌ដែលមានដំណើរចម្រើនសេចក្តីសុខទុក្ខតាមជាន់តាមឋានៈបានខាងអំពើល្អអាក្រក់គឺបុណ្យបាបដែលបុគ្គលធ្វើចុះបើយោងតាមន័យក្នុងទស្សនវិជ្ជាវិញតើគុណធម៌មានអត្ថន័យយ៉ាងដូចម្ដេចអារីស្តូតបានឲ្យនិយមន័យគុណធម៌ថាគឺជាភាពសមល្មមនៃទង្វើល្អដែលមិនលើសហើយក៏មិនខ្វះឬអាចនិយាយបានថាគុណធម៌គឺជាការធ្វើល្អជាទម្លាប់រីឯនៅក្នុងព្រះពុទ្ធសាសនាបុគ្គលដែលប្រកបដោយគុណធម៌គឺជាបុគ្គលដែលមានសីលនៅក្នុងខ្លួនដោយរាប់ចាប់តាំងពីសីល5ឡើងទៅអត្ថន័យនៃគុណធម៌គឺពិតជាលំបាកក្នុងការកំណត់ប៉ុន្តែវិធីដែលធ្វើឲ្យយើងងាយយល់ពីគុណធម៌គឺមើលលក្ខណៈនិងទង្វើរបស់បុគ្គលប្រកបដោយគុណធម៌តើលក្ខណៈរបស់បុគ្គលប្រកបដោយគុណធម៌មានអ្វីខ្លះលក្ខណៈរបស់បុគ្គលប្រកបដោយគុណធម៌មាន8យ៉ាងដូចខាងក្រោម1ដឹងថាអ្វីមួយខុសដឹងថាអ្វីមួយត្រូវយោងតាមទស្សនវិទូអារីស្តូតមនុស្សដែលមានគុណធម៌គឺជាមនុស្សដែលដឹងថាអ្វីត្រឹមត្រូវធ្វើអ្វីដែលត្រឹមត្រូវនិងធ្វើអ្វីត្រឹមត្រូវទៅតាមហេតុផលអ្វីមួយខុសអ្វីមួយត្រូវអាស្រ័យលើចំណេះដឹងនិងការវិនិច្ឆ័យដូច្នេះដើម្បីអាចដឹងអ្វីមួយខុសអ្វីមួយត្រូវបុគ្គលប្រកបដោយគុណធម៌ចាំបាច់ត្រូវមានចំណេះដឹងពីជីវិតឬចំណេះដឹងផ្នែកទស្សនវិជ្ជានឹងមានចំណេះដឹងផ្សេងផ្សេងទៀតដែលពាក់ព័ន្ធជាមួយនឹងការរស់នៅរបស់ខ្លួន2ប្រើប្រាស់ហេតុផលបានត្រឹមត្រូវហេតុផលគឺជាបេះដូងនៃគុណធម៌មនុស្សដែលមានគុណធម៌តែងប្រើប្រាស់ហេតុផលជាចម្បងក្នុងការគិតនិងក្នុងការប្រព្រឹត្តសត្រូវរបស់ហេតុផលគឺការប្រើប្រាស់អារម្មណ៍នឹងការបណ្ដែតបណ្ដោយចិត្តទៅតាមអារម្មណ៍ដោយពុំមានការគ្រប់គ្រងមនុស្សមានគុណធម៌គឺជាមនុស្សដែលពូកែស្វែងរកហេតុផលសមល្មមដោយមិនលើសនិងមិនខ្វះដើម្បីយកទៅប្រើប្រាស់ក្នុងការរស់នៅនិងដើម្បីយកទៅដោះស្រាយឲ្យបានត្រឹមត្រូវតាមកលៈទេសៈតាមកម្រិតនិងតាមមធ្យោបាយដ៏ត្រឹមត្រូវ3ការប្រព្រឹត្តនៅទង្វើល្អជាទម្លាប់ការធ្វើល្អជាទម្លាប់គឺជាការប្រព្រឹត្តនៅទង្វើល្អជារឿយៗជាដដែលដោយការតាំងចិត្តដោយខ្លួនឯងដោយពុំមានអ្នកណាម្នាក់បង្គាប់បញ្ជាឬមានកត្តាខាងក្រៅមកតម្រូវឲ្យធ្វើមនុស្សមានគុណធម៌មានភាពស្មោះត្រង់ជាមួយនឹងខ្លួនឯងស្មោះត្រង់ជាមួយអ្នកដទៃទាំងចំពោះមុខអ្នកដទៃនិងក្រោយខ្នងអ្នកដទៃហើយប្រកាន់យកនូវភាពស្មោះត្រង់បែបនេះឲ្យបានជាទម្លាប់អំពើល្អមិនមែនមានតែភាពស្មោះត្រង់មួយនោះទេនៅមានជាច្រើនទៀតដូចជាកតញ្ញូការបរិច្ចាគទានព្រហ្មវិហារធម៌ជាដើមបុគ្គលមានគុណធម៌តែងតែប្រកាន់យកនូវគុណធម៌ទាំងនេះជាទម្លាប់4ការគ្រប់គ្រងអំពើល្អហើយហ៊ានប្រឆាំងជាមួយនឹងអំពើអាក្រក់បុគ្គលមានគុណធម៌តែងតែដឹងថាអំពើល្អជាអ្វីមានអារម្មណ៍ល្អចំពោះអំពើល្អស្រឡាញ់អំពើល្អការពារអំពើល្អនិងប្រតិបត្តិនៅទង្វើល្អជាប្រចាំបុគ្គលមានគុណធម៌តែងយកនូវគុណធម៌ជាគោលដៅចុងក្រោយនៃជីវិតនិងឲ្យតម្លៃគុណធម៌ជាស្នូលនៃសុភមង្គលលើពីនេះទៅទៀតបុគ្គលប្រកបដោយគុណធម៌មិនយកនូវគុណធម៌ជាស្ពានមិនលះបង់នូវគុណធម៌របស់ខ្លួនដើម្បីបាននូវទ្រព្យសម្បត្តិកិត្តិយសគេឈ្មោះនិងអំណាចជាដើមផ្ទុយមកវិញបុគ្គលមានគុណធម៌និងលះបង់នូវទ្រព្យសម្បត្តិក្រៅខ្លួន
ដើម្បីរក្សានៅទ្រព្យសម្បត្តិក្នុងខ្លួន 5. មានគោលដៅជីវិតច្បាស់លាស់មនុស្សដែលមានគុណធម៌គឺជាមនុស្សដែលស្គាល់ពីតម្លៃខ្លួនឯងនិងជាមនុស្សដែលមានគោលដៅច្បាស់លាស់ក្នុងជីវិតទស្សនវិទូសូក្រាតពោលថាបុគ្គលដែលមានគុណធម៌គឺជាបុគ្គលដែលមានទិសដៅជីវិតច្បាស់លាស់ត្រង់ពាក្យថាទិសដៅច្បាស់លាស់នេះចង់មានន័យថាបុគ្គលមានគុណធម៌ដឹងច្បាស់ថាគោលដៅចុងក្រោយនៃជីវិតជាអ្វីហេតុអ្វីបានជាជ្រើសយកវាជាគោលដៅចុងក្រោយនៃជីវិតជាក់ស្ដែងគោលដៅចុងក្រោយបំផុតនៃជីវិតគឺដើម្បីសុភមង្គលនេះគឺជាទស្សនវិជ្ជារបស់ទស្សនវិទូអារីស្តូត 6. រស់នៅជាមួយគុណធម៌អស់មួយជីវិតយោងតាមទស្សនៈរបស់អារីស្តូតមធ្យោបាយដើម្បីឆ្ពោះទៅកាន់សុភមង្គលក្នុងជីវិតគឺជាការរស់នៅដោយមានគុណធម៌ពេញមួយជីវិតបុគ្គលរស់នៅដោយមានគុណធម៌គឺជាមនុស្សដែលរស់នៅដោយប្រាប្រាហេតុផលត្រឹមត្រូវបុគ្គលប្រកបដោយគុណធម៌នឹងឲ្យតម្លៃគុណធម៌រក្សាគុណធម៌ទោះបីជាត្រូវលះបង់តម្លៃណាក៏ដោយប៉ុន្តែមិនមែនមានន័យថាបុគ្គលប្រកបដោយគុណធម៌ជាមនុស្សល្អឥតខ្ចោះហើយមិនដែលធ្វើខុសនោះទេជាក់ស្ដែងសូក្រាតពោលថាបុគ្គលប្រកបដោយគុណធម៌ប្រៀបបានទៅនឹងជាងឈើទោះបីជាមានជំនាញយ៉ាងណាក៏រមែងធ្វើខុសប៉ុន្តែអ្វីដែលសំខាន់គឺការមិនលះបង់នៅអាជីពជាជាងឈើ 7. មានភាពរីករាយច្រើនក្នុងជីវិតជាធម្មតាបុគ្គលប្រកបដោយគុណធម៌តែងតែមានភាពរីករាយច្រើននៅក្នុងជីវិតជីវិតដ៏រីករាយគឺជាជីវិតដែលមានគុណធម៌និងគតិបណ្ឌិតបុគ្គលមានគុណធម៌មិនរំពឹងច្រើនមិនខកចិត្តច្រើនចំពោះអ្វីដែលបានកើតឡើងពោលគឺចេះត្រេកអរចំពោះអ្វីដែលខ្លួនមានដោយមិនប្រៀបខ្លួនជាមួយនឹងអ្នកដទៃត្រេកអរតាមមានតាមបានហេតុនេះបុគ្គលមានគុណធម៌តែងតែរីករាយច្រើនព្រោះមាននៅអាវក្រោះពោលគឺគុណធម៌សម្រាប់ការពារខ្មាំងសត្រូវគឺឧបសគ្គទាំងឡាយ 8. មានសន្តិភាពផ្លូវចិត្តបុគ្គលប្រកបដោយគុណធម៌ជាបុគ្គលដែលមានសេចក្តីសុខផ្លូវចិត្តមានភាពនឹងនរក្នុងគំនិតមានភាពនឹងនរក្នុងទង្វើនិងមានជំនាញក្នុងការធ្វើឲ្យចិត្តស្ងប់ស្ទើរគ្រប់ទស្សនវិទូទាំងអស់ឲ្យតម្លៃលើសន្តិភាពផ្លូវចិត្តគុណធម៌ធ្វើឲ្យមានសន្តិភាពផ្លូវចិត្តដោយសារគុណធម៌ធានានូវស្ថិរភាពក្នុងខ្លួនដោយមិនពឹងផ្អែកខ្លាំងលើកត្តាខាងក្រៅទស្សនវិទូហេរ៉ាលីតុសជឿថាសេចក្តីស្ងប់គឺជាគុណធម៌ដ៏ល្អបំផុតចំណែកទស្សនវិទូស៊ីសេរ៉ូយល់ថាជីវិតដ៏រីករាយចាំបាច់ត្រូវការសន្តិភាពផ្លូវចិត្តព្រះសម្មាសម្ពុទ្ធជាកំពូលទស្សនវិទូនិងជាសាស្ត្រាចារ្យនៃមនុស្សនិងទេវតាក្នុងលោកសម្ដែងថាគ្មានសេចក្តីសុខណាស្មើនឹងសេចក្តីស្ងប់សរុបមកបុគ្គលប្រកបដោយគុណធម៌គឺជាបុគ្គលដែលមានចំណេះដឹងជ្រៅជ្រះអំពីជីវិតមានគុណធម៌ក្នុងខ្លួនត្រេកអរនឹងគុណធម៌ប្រព្រឹត្តនៅទង្វើប្រកបដោយគុណធម៌ឲ្យបានជាប្រចាំនិងជាបុគ្គលដែលអាចប្រើប្រាស់នូវគតិបណ្ឌិតដើម្បីឆ្លើយតបនឹងអារម្មណ៍និងទង្វើឲ្យបានត្រឹមត្រូវតាមកលៈទេសៈនឹងតាមវិធីដ៏ល្អប្រកបដោយគុណធម៌គ្រាន់តែស្កេនក្រយៅម្រាមដៃអាចរកឃើញទេពកោសលជំនាញសិក្សាអាជីពការងារនិងអត្តចរិតពីកំណើតសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខ012 27 91 31 070 59 55 53ផលិតដោយ Brand Scan Cambodia Brand Scan Cambodia រកឃើញអាចកំបាំងទិបកសលខួរក្បាលពីកំណើតអត្ថបទដោយឈុនសំណាងអ្នករៀបរៀងសៀវភៅប្រជុំទ្រឹស្ដីទស្សនវិទូល្បីៗនិងសៀវភៅស្វែងរកអត្ថន័យជីវិតតាមរយៈទស្សនវិទូ